ញ៉ាំមិនដែរមើលណាយឯងតន់បានល្អល្អមកម៉ៃកាន់មួយទៀតណាដៃធំធំអានោះដៃនឹងប៉ុណ្ណាណៃម៉ែម៉ែហែកនឹងទៀតមើលហ្នឹងធំធំអ่ะស៊ីដៃមើលតាក់លើបែបហ៎ហ៎អូអីអីអីហ៎បើហានណែប៉ះយកไปត្រូវកន្លែងគោអូខំមើលអូធំម៉ែកូនខ្លួនស្ញាប់ស្ញាប់ទាត់ដាច់ដៃលើហ្នឹងទាត់ដាច់ដៃលើហីស៊ីដៃអើយអាអាម៉ាញោមមកមកទៅចោលសត្វហ្មងនេះធំហ្មងប៉ុណ្ណានេះធំខ្លួនមកកូនមកអេបអេបមកចាក់ខ្ញុំមកណាស់ចូលឡើងដល់ហើយលោកម៉ែណាយយញ៉ែអានោះក៏មិនឲ្យវាប៉ះអូយចាក់ត្រូវជើងមកត្រូវដាក់ឡើងហ្មងណាខ្លងឲ្យវានិយាយគាត់ឲ្យហើយស្អាតអូខាមើលកងខ្លងហើយច្បាស់ហើយអាធំទីបាក់ដែរប្រយ័ត្នបង្កងខាំមើលអេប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 ញ៉ែយកអីមកចាក់តកចេញសិនមិនតដាក់តកចូលចាញ់ចាក់ចាក់ចូលធំសិនណាអញហៀຕົកនៅក្រោមនោះទៅបានបានបានណែមកកាន់នេះមិនហ្នឹងស្លេចាំកាន់ដាក់ចំនេះហ្នឹងក៏រួយងាយចាំអូយូយូធំណាស់ឲ្យធំនេះនេះលេខអាណាព្រោះថាថ្នាំងលេខ2មកកឡោនោះហ៎ទៅជួមកកឡោហ្មងមកកឡោ inbox inbox ទៅកំងមុនហ៎มันមានអានេះៀបដាក់គេហើយអូអត់បានថតឲ្យអ្នកដូចហ្នឹងហ្នឹងអូយយយលោតអានេះឃើញទេរបស់ធម្មជាតិវាលោតចឹងហ្មងនៅដូចរបស់ចាំដាក់ទៅនៅមកកន្លែងនេះណាดูថៃហ្នឹងកងអូយមកនេះហ៎មកអូយបាយខំខំមកនេះអូណាស់ដាក់ឡើងនេះទៀតអូអូកង
មកគាត់មកណែអីចេះបាយខាមបាយឡោមខាមអូយតាមតោអស់ហើយអត់ចាប់អត់ចាប់ឡើងឡើងឡើងទៅហើយអូម៉ាចាំកុំអាចាប់ដាក់អត់ទៅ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 ចាំដាក់កាយមកកុំអាចាប់កុំដាក់ចាប់ផលបោះឲ្យលើនឹងខ្លាំងតែប៉ុណ្ណឹងណាตอนนี้
ាញចាប់ហើយមានចាប់ហើយតោះបានហើយបាត់ទៅបាយបាយលើសដាក់ទៅចាយថែមដល់វិញរហូតពីណាឡៅឡៃ1ថាអូ4ឡៅ3 4ឡៅ4ហើយបើមើលក្នុងទីអីខ្លះមកមកមកហួនជិបបានដឹងឡៃ1ដាក់បាយខាំហើយណាអូនទៅណាបាត់មកអូនទៅសាច់នេះ